រឿងដំណើរកំណត់ចាំងប៉ាវចាយមានកេរ្តិ៍ឈ្មោះល្បីបំផុតនៅហុងកុងលោកសង្ស័យថានេះជាទង់ក្រហមចៅសមុទ្រចាងប៉ាវចាយដែលលោកគ្រូហ្វូជួបអីពេលហ្នឹងយើងទៅរកកំណង់គេត្រូវពោះចេញហើយក៏ផ្លត់ធ្លាក់លើភ្នំបងពូគ្មានចេតនាមកខំប៉ុន្តែជាធ្វើដៃមនុស្សខ្ញុំនិងអេមីលីស្ម័គ្រចិត្តលេងហ្គេមប្រមាញ់កំណប់ហើយឡើងចូលរួមដែរទេហេតុអីវិជាបង្ខំកូនប្រុសធ្វើនៅខេបបត់ជំនួសឪពុកខ្ញុំរវល់ណែចូលអេបនេះណាហើយឆ្លើយសំណួរចម្លើយគឺទ្វារលេខីខ្ញុំចូលរួមដែរស្មើនឹងរបាយការណ៍រុករកឲ្យមែនទេយើងជាអ្នកមានកេរ្តិ៍ឈ្មោះក្នុងសង្គមប្រមាញ់កំណត់មានអីដែលអ្នកមិនដែលសាប្រមាញ់កំណត់ខ្លាំងៗមកច្រើនហើយមិនដែលប្រមាញ់កំណត់ពិតប៉ុន្តែលើកនេះឱកាសមកហើយពួកយើងនឹងចូលរួមកម្មវិធីប្រមាញ់កំណត់ពិតខ្ញុំជឿមឹងនឹងស៊ឺហៃទៅជួបគ្នាតាមរកចិញ្ចៀនមានដាំហ្គេមទ្រព្យសម្បត្តិចៅសមុទ្រអ្នកកុំភ្លេចផ្ញើចម្លើយមកចូលរួមជាមួយគ្នាណាកុំភ្លេចចុច like និង shareទ្វារឌីយីលោកគ្រូណែខ្ញុំសួរមន្ត្រីវត្ថុបុរាណហើយតាមពិតលោកគ្រូហ្វូមានលិខិតអនុញ្ញាតរករកវត្ថុបុរាណ7ឆ្នាំមុនគាត់សង្ស័យថាខ្លួនឯងរកឃើញទ្រព្យសម្បត្តិចៅសមុទ្ររបស់ឈីងទ្រព្យសម្បត្តិចៅសមុទ្ររកឃើញហើយមិនទេតែក្រោយមកក៏បាត់ខ្លួនទើបតាក់ទងមិនបានហើយពីអ្នកទៀតស៊ើបដឹងហើយនៅថាហេតុអីមានតាំងពីពេលណាប្រហែល6ឆ្នាំមុនខួងស៊ឺហៃមិនដឹងថាបានលុយទុនធំមកពីណារួចហើយក៏បើកក្រុមហ៊ុនអ៊ីនធឺណិតលំដាប់ឆ្លងជាតិហើយចុះផាងជាម៉ងម្នាក់នេះពិបាកស៊ើបបន្តែងតែអ្នកក្បែរគេប្រាប់ថានៅសុកក៏មានអ្នកថាត្រីឆ្នោតមានអ្នកថាជាប្រពន្ធចុងគេតែហេតុអីបានជាលោកគ្រូចង់ដឹងឬពួកគេអត់ទេខ្ញុំប៉ុនឆ្ងល់ទៅបន្ទប់ទឹកសិនសុំទោសធីមប្រមាញ់កំណប់មានកក់កន្លែងទុកអត់បាទសូមជួយអេលោកតាមែនទេខ្ញុំជាសមាជិកដោយពួកយើងដែរហើយប្រាប់ហ្វូជាពួកឲ្យមកជាមួយគ្នាគេថានឹងមកខ្លួនឯងមិនដឹងថាកន្លះសម្ដីអត់ទេមិនត្រឹមតែមិនកន្លះសម្ដីថែមទាំងយកសាច់ញាតិមកដែរអាយីមកលេងជាមួយគ្នាអីមែនហើយមិនដែលប្រមាញ់កំណប់សោះវាប្រហែលជាសបាយជាថេមប្រមាញ់កំណប់តាមែនទេមែនហើយប៉ុន្តែតាមិនតាន់មកទេពួកគាត់ស្ម័គ្រចិត្តប្រមាញ់កំណប់អីសួស្ដីខ្ញុំឈ្មោះអាស៊ូជា PR ខ្ញុំឈ្មោះអ៊ូចេញសុនរៀនសាខាគតិជនវិទ្យាសាកលវិទ្យាល័យហុងកុងនេះជាដុកទ័រផាន់គ្រូរបស់យើងជំនួយការអេមីលីមិត្តរួមថ្នាក់ហ្វូជាពួរនិងមិត្តភ័ក្តិរបស់គេអាជីមកពេលកន្លែងតែមួយហើយពួកគាត់ច្រើនណាស់ខ្ញុំអត់ទេខ្ញុំស្គាល់ជាតារាសង្គមព័ត៌មានអ្នកសារព័ត៌មានធម្មតាទេលោកចូលចិត្តលេងហ្គេមបាញ់កំភ្លើងអីឈ្មោះអីដែរខ្ញុំឈ្មោះច័ន្ទហ្វូអេនៅសល់កន្លែង3មិត្តរួមតា2អ្នកទៀតជាអ្នកណាខួងស៊ឺហៃនិងផាងជាម៉ងសួស្ដីនិយាយដើមមកដល់ភ្លាមជាម៉ងអេសិច្បងសិប្អូនស្ម័គ្រចិត្តមកអរលីងមកគាំទ្រអញហ្នឹងស្គាល់គ្នាដែរនេះជាកូនប្រុសរបស់លោកគ្រូហ្វូឈ្មោះថាអាពូចំណែកនេះគឺកូនសិស្សរបស់លោកគ្រូហ្វូដុកទ័រផាន់អ្នកផ្សេងខ្ញុំអត់ស្គាល់ទេណែរវល់តានិជ័យឃ្លានជួហើយតាមិនទាន់មកមិនចាំបាច់ចាំទេកុំមកហាទៅ
ខ្ញុំត្រូវកំងមុនហើយចាំឲ្យតាមកគិតលុយចុះ ញ៉ាំឡើងឆ្អែតហើយតានៅមិនទាន់មកទៀត ញ៉ាំឆ្អែតគ្រប់គ្នាហើយមែនទេហ្គេមប្រមាញ់កំណប់ពិតចាប់ផ្ដើមហើយពួកយើងនឹងបានពាក្យបដៅខទី1ដោះប្រស្នាពាក្យបដៅនេះ scan QR code និងបានពាក្យបដៅបន្តទៀតហើយក៏ដោះប្រស្នាបន្តធ្វើទៅបន្តបន្ទាប់គ្រប់ QR code ត្រូវ scan ក្នុងកំឡុងពេលតែ1ម៉ោងតែប៉ុណ្ណោះរយៈពេលដំបូងគឺម៉ោង3ដល់ម៉ោង4 ពេលនេះម៉ោង2កន្លះ តែត្រូវចាំពាក្យប្រដៅរបស់តាសិនទើបចេញដំណើរមែនទេ គិតលុយសិនល្អទេ តាអត់មកអ្នកណាចេញ ចេញរៀងខ្លួនវាមិនល្អទេ ខ្ញុំស្មានថាអត់ចេញលុយទើបខ្ញុំអត់យកលុយមក ខ្ញុំជាអ្នកចេញ ខ្ញុំអ្នកចេញយូបានញ៉ាំបាយជាមួយគ្នាម្ដងមួយពេលនេះខ្ញុំប៉ាង ពាក្យបដៅទី1ជ្រុង3ចន្លោះចង្អៀតពេលវេលារបស់ QR code ម៉ោង3ដល់ម៉ោង4 ជ្រុង3ចន្លោះចង្អៀតឈួតអីវា កំណាប់លាក់ទ្រព្យសម្បត្តិរបស់ចិនលៀងឆាង ចិនលៀនឆាងណាទៅកំណាប់អីទៅចាសមុទ្រភៀកខាងត្បូង ការប្រកួតយ៉ាងយុត្តិធម៌ហាមរកជំនួយណែចេញពីទ្វារនេះហើយអ្នកណាបានចិញ្ចៀនមុនគេនឹងឈ្នះកុំលេងខូចអសន្ន បានចាប់ផ្ដើមទៅ ធ្វើជាអួតឃើញមកចាំនៅត្រង់នេះគ្រប់គ្នា បង្គោលភ្លើងហ្វាមាត់ទឹកបង្គោលមាន3ជ្រុងត្រូវនឹងពាក្យប្រដៅជ្រុង3ចន្លោះចង្អៀតដង្ហែគ្នាមកទៅនេះមិនចម្លែកនោះទេ ចំណោទរបស់តាងាយបែបនេះហេ ខ្ញុំអ្នកទៅ ចា អាជីតាមហ្វូជាពោះស្អិតដល់ហើយហ្នឹង ទៅរក QR code ទៅ គេឃើញហើយ ពាក្យប្រដៅទី2ជាស្អី ទៅមើលខ្លួនឯងទៅខ្ញុំត្រូវទៅបាញ់បន្តទៀត ថាខ្ញុំបង្ខំឲ្យមកតែលេងសប្បាយណាស់ ណែខ្ញុំស្នើសុំណាកុំបាច់ឲ្យគេជួបមុនបំបាយគ្នារកទៅ បានតែមុនទៅ ខ្ញុំទៅមុនសិនហើយ ពាក្យប្រដៅទី2គឺខ្សាច់គឺមាស scan QR code ពេលម៉ោង4ដល់ម៉ោង5 ប្រយោគទី3របស់កំណាប់លាក់កំណំ ឯងនិយាយត្រូវហើយចំណែករបស់តាងាយហួសពេកទេដឹងចង់រកពាក្យប្រដៅលើឆ្នេរខ្សាច់មិនងាយនោះទេ មានអ្នកខ្លាំងព្រមចាញ់ហើយជឿម៉ងមានតែរបស់ brand ពេញខ្លួនបាយមកពេលនឹងមិនតិចពាន់យន់គេចេញឲ្យដល់ងាយមិនបាច់មករកកំណប់ក៏បានដែរ គេជាមនុស្សល្បីក្នុងសង្គមប្រមាញ់កំណប់យ៉ាងម៉េចក៏គេត្រូវតែមក នាងមួយចេះចាំនៅទីនេះហើយឆ្នេរខ្សាច់មានតែពណ៌មាសត្រូវនៅពាក្យបដៅបោកដឹងណែចាប់ដៃគ្នាទេពីរអ្នកជួយគ្នាគួរតែសម្រាប់ជាង កុំមកតាមរំខានខ្ញុំបានទេនិយាយឲ្យថាលេងរៀងខ្លួនរករៀងខ្លួនកុំមកតាមខ្ញុំទៀតមិនអញ្ចឹងទេយើងដើរទោះជាកូនលោកគ្រូហ្វូក៏មិនទុកមុខឲ្យដែរជ្រុងនេះដូចជាទេពអប្សរពន្លឺជះមកដូចជាបន្ទះមានអញ្ចឹងចាំខ្ញុំថតឲ្យចុះ ចង់ថតឲ្យលឿនទៅ គឺហើយ scan QR code ហើយទៅមុនហើយណា ពាក្យប្រដៅទី3ស្រោចស្រង់ការងារធំបុព្វបុរសពេល scan QR code ម៉ោង5ដល់ម៉ោង6 ស្រ័យស្រង់ការងារធំបុព្វបុរសប្រយោគចុងក្រោយក្នុងកំណាព្យ មើលតែមិនងាយដូចពីប្រយោគមុនទេ សឿហើយណែសូមនិយាយបន្តិចតែមកផ្លែតទេ បានហើយដូចឆ្លើងទៀមបេះមិនចាញ់តាមខ្ញុំនឹងឯងលោកធ្វើបែបហ្នឹងមិនបានទេ ខ្ញុំបានមកតដាមចិញ្ចៀនជាមួយលោកទេណាខ្ញុំក៏បាន scan QR code ដែរខ្ញុំបានមកប្រមាញ់កំណប់ខ្ញុំគ្រាន់តែចង់សួរលោកពាក់ព័ន្ធនឹងប៉ាខ្ញុំ សួរស្អី 7 ឆ្នាំមុនក្រុមរបស់លោករកកំណត់នៅទ្វារលីជីបានទ្រព្យសម្បត្តិតកូលចិនមែនទេ អ្នកណាប្រាប់លោកទៅ បើមិនបានមកហេតុអីក៏គាត់មានទងក្រហមចៅសមុទ្រឈីងហេតុអីបានចទេទៅរកមន្ត្រីវត្ថុបុរាណប្រាប់ថាសង្ស័យបានរបស់ចៅសមុទ្រមកហើយ ខ្ញុំមិនដឹងទេគាត់ប្រហែលជាជីកឃើញកំណប់ហើយក៏យកតែម្នាក់ឯងមិនចង់ឲ្យធីមរកកំណប់ដឹងយកលុយទៅចាយម្នាក់ឯង
ណែសុំសួរបន្តិចណាដែលប៉ាខ្ញុំបានខ្លួនមានពាក់ព័ន្ធរកកំណប់អត់ការស្លាប់របស់ស៊ុនសានសានជាឧបទ្ទហេតុមែនទេ បានហើយបើរំខានខ្ញុំទៀតលែងទុកមុខឲ្យហើយណា លោកនៅជឿមកមានបានព្រោះតែកំណប់មែនទេដែលស៊ឺសានសានស្លាប់ដែលប៉ារបស់ខ្ញុំបានខ្លួនគឺពិតជាពាក់ព័ន្ធនឹងលោកតើមែនទេ លោកឯងនេះឈួតហើយ ស៊ឺហើយ អូយជីងសិន អូតើតញើសជោគហើយមែនតែនពេកតែដឹងសម្រាប់សិនតែ មិនទំនេរផឹកទឹកហើយយ៉ាងម៉េចព្រមចាញ់ហើយ ហ្គេមប្រមាញ់កំណប់ត្រូវប្រើខួរក្បាល QR code បន្តត្រូវស្កេនពីម៉ោង 5 ទៅម៉ោង 6 ប្រហែលជា55នាទីទៀតចាញ់ទៅក៏បានដែរ មានអារម្មណ៍ដឹងថាដុកទ័រផាន់ដឹងហើយថាប៉ាយទី3នៅឯណា អេអ្នកគ្រូដឹងយូរហើយ ហើយស្រោចស្រង់ការងារធំបុព្វបុរសជាអ្វីដែរទៅ ដុកទ័រផាន់មានឃើញលោកគ្រូទេ អត់ឃើញទេអ្នកនៅជាមួយគេមែនទេ ខ្ញុំទៅតាមហើយតែមិនឃើញគាត់ទូរស័ព្ទក៏មិនលើ ធ្វើជាពូដើរតាមស៊ឺហើយខ្ញុំគិតថាពួកគេប្រហែលជាទៅប៉ៃបន្តទៀតលេបបណ្ដាទៅនឹងជួបហើយ គិតដូចគ្នាណាស់ប៉ុន្តែខ្ញុំមិនដឹងថាប៉ាយទី3នៅឯណាដើរតាមសិស្សច្បងទៅពួកយើងដើរតាមគេហើយ ដុកទ័រផាន់បានចម្លើយហើយនៅជិតម៉ោង 5 ហើយ ស្រ័យស្រង់ការងារធំបុព្វបុរសជាកន្លែងដែលបុព្វបុរសឲ្យកូនចៅជួសជុល អូចិនលៀងឆាងគឺជាបុព្វបុរស ថ្ងៃក្រោយកូនចៅមើលថែនិយាយបានថាចិនលៀនឆាងបង្គាប់ឲ្យកូនចៅជួសជុលវត្តធានហៅជាបន្តបន្ទាប់ ថែមទាំងខំធ្វើប៉ាយទុកឲ្យទៀតផង ព្រោះថាចិនលៀងឆាងបង្គាប់ឲ្យកូនចៅថែទាំវត្តធានហៅយ៉ាងល្អណាស់ដូច្នេះអ្នកណាក៏គិតថាកំណប់គួរតែនៅម្ដុំវត្តធានហៅនេះឯង ដល់ម៉ោងហើយពាក្យប្រដៅចុងក្រោយទ្រព្យសម្បត្តិនៅកន្លែងដែលអ្នកមិនធ្លាប់ទៅ ដុកទ័រផាន់សន្និដ្ឋានដឹងហើយនៅ គិតសិនចាំសួររៀនប្រើខួរក្បាលខ្លះទៅ ខាងក្រៅមានសោដែរបាននៅគិតមិនឃើញឲ្យទៅសម្រាប់នៅ guest house ទីហ្នឹងមានពាក្យប្រដៅអីវាជា guest house មានផែនទីមានលេខកូដផង អញ្ចឹងទៅទីហ្នឹងទៅដល់ហើយចាំនិយាយគ្នា គួរតែទីនេះ លេខកូដ0219បើកបានទី ដុកទ័រផាន់ខ្ញុំព្រមចាញ់ហើយឆាប់ប្រាប់ខ្ញុំមក ហើយប្រាប់កំណាប់ណាកំណាប់លាក់កំណាប់គឺជ្រុង3ចន្លោះចង្អៀតលីជីលាក់ថ្មកម្ពស់8ព្យាមខ្សាច់ជាមាសស្រោចស្រង់ការងារធំបុព្វបុរស ទ្រព្យសម្បត្តិនៅកន្លែងដែលអ្នកមិនធ្លាប់ទៅ នោះគឺលាយីលាក់ថ្មកម្ពស់8ព្យាមដែលមិនដែលប្រកាសខ្លួនឡើងសោះ មែនហើយនេះទ្វារលីជីមានលានថ្មភ្នំបិសាចមានប៉មខ្ពស់ថែមទាំងមានកំភ្លើងធំសម័យបុរាណត្រូវនឹងពាក្យប្រដានណា អូអញ្ចឹងតាបានជានាងមករកនៅទីនេះធីមអ្នកប្រមាញ់កំណប់របស់ពួកយើងគ្រាន់តែរកតាមនិយាយមកដែលចង់ដាច់ជើងទៅហើយ ខ្ញុំឃើញហើយពេលស្កេនគឺម៉ោង 6 កន្លះដល់ម៉ោង 7 កន្លះ តែម៉ោង 5 កន្លះទេនៅដល់1ម៉ោងទៀតសម្រាប់សិនទៅ តែលាងជើងសិនខ្សាច់ជាប់ពេញហើយ យ៉ាងម៉េចហ្វូជាពូអត់លើកអីកុំបារម្ភអីសើឲ្យជាមនុស្សល្បីនៅក្នុងសង្គមប្រមាញ់កំណប់បន្តិចតាមមកហើយ គ្រាន់តែទៅលាងជើងមិនក៏ទៅយូរម្ល៉េះហាលថ្ងៃពេញមួយថ្ងៃហើយចង់ទៅលេបលេប្រទាលកន្ទុយក្រពើឲ្យស្រឡះខ្លួនបន្តិច លៀបត្រង់នេះអត់បានទេហ៎ ឯងមិនដឹងទេអីយូវីទម្លុះវាំងននបានឯងចង់ឲ្យខ្ញុំស្រាតនៅត្រង់នេះហើយលេបឲ្យឯងមើលលេអើទៅលេបសិនហើយហាមលបមើលតែមិនចូលសោះមិនអ្នកផ្សេងមិនតន់មកទៀត ជួនកាលពួកគេស្មានដឹងថាលាយីលាក់ថ្មកម្ពស់8ព្យាមមិនបាច់មកយកពាក្យប្រដៅក៏សម្ដៅទៅប៉ាយបន្តតែម្ដង ចាំឲ្យជាមុងចេញមកសិនឲ្យគេទៅតាមសើឲ្យមើលក៏បានដែរ ល្អណាស់ អ្នកណាចូលបន្ទប់ទឹកទេខ្ញុំបត់ជើងធំ ជឺម៉ាំងខ្ញុំចង់ឲ្យនាងទៅរកស៊ឺឲ្យបន្តិចបាន អត់លើងតែគេបែបនេះឯងងប់នឹងការប្រមាញ់កំណប់ហើយក៏មិនលើកទូរស័ព្ទទីអញ្ចឹងហ្នឹង
ខ្ញុំលេងហើយពួកនាងលេងបន្តទៅខ្ញុំទៅរកលោកគ្រូ គិតទៅរយណា មិនដឹងដែរត្រូវសាកបថុយហើយ មិនអីទេខ្ញុំជាអ្នកបង្ខំឲ្យគេលេងមិនគួរចោលគេទេចាំតែចេញសិនចេញមកសិនទៅជួយរកគ្នា គិតនាំគ្នាលេងហើយយីគ្មានអ្នកណាលេងជាមួយខ្ញុំក៏មិនលេងដែរហត់សឹងស្លាប់ហើយត្រឡប់ទៅដេកល្អជាង លោកប៉ូលីស មានការអី មនុស្សពីរនាក់ដេកស្ដុកហើយដែរចនាគុំមិនភ្ញាក់ដែរមិនដឹងថាកើតអីនោះទេ សុំតើជួនជាមិត្តភក្តិខ្ញុំបាត់2នាក់ពួកគេមកមាត់យ៉ាងម៉េច ម្នាក់នេះមែនទេ នឹងហើយ ពួកគេនៅណា គឺនៅខាងលើ អញ្ចឹងទៅមើលជាមួយគ្នាទៅ បានលោកប៉ូលីសនៅខាងនេះ ហ្វឺជាពូកាត់អី លោកគ្រូកាត់អី អត់ដង្ហើមទេមានស្នាមនៅកញ្ចឹងកដូចត្រូវពោះចឹកអញ្ចឹង ខ្ញុំអ្នកប្តឹង ពួកនាងស្គាល់គេទេការពិតមានរឿងអីទៅ សុំតើលោកប៉ូលីសមិត្តភក្តិខ្ញុំប្រហែលតក់ស្លុតយើងមកលេងហ្គេមសៀបប្រមាញ់កំណប់គេជាម្នាក់ក្នុងសមាជិកឈ្មោះខុងស៊ឺហៃ លោកប៉ូលីសរបួសរបស់គេ លោកប៉ូលីសខ្ញុំតាមស្មារតីបានហើយចាំខ្ញុំប្រាប់ថាមានរឿងស្អីកើតឡើង អូ ខឿងសឿហៃជាអ្នកប្រមាញ់កំណប់ខ្ញុំក៏ដើរតាមគេតែត្រូវគេគេចទាន់រួចហើយដើរទៅដើរមកដល់ត្រង់នេះឃើញគេដេកស្លាប់នៅទីនេះលោកថាគេត្រូវពោះចឹកស្លាប់ខ្ញុំគិតថាគេត្រូវពោះចឹកនៅខាងលើនឹងឯងហើយក៏បាត់បង់ស្មារតីធ្លាក់ចុះមកក្រោម ក៏លោកក៏មានរបួស មែនទេខ្ញុំមិនប្រយ័ត្ន តែពិនិត្យនៅមន្ទីរពេទ្យទេ បាច់ទេខាត់ឈាមហើយ រំខានទៅផ្ដោតចម្លើយនៅស្នងការផង ខុងស៊ឺហៃស្លាប់យ៉ាងម៉េច យើងពិនិត្យឃើញពឹសពោះកក្រហមមកពីរបួសត្រូវពោះចឹកនៅកញ្ចឹងកពឹសពោះធ្វើឲ្យឈាមចេញនៅខាងក្នុងគឺធ្វើឲ្យឈាមមិនកកប៉ុណ្ណឹងពោះចឹកនឹងក្អួតពេទ្យបាននិយាយថាគួរតែស្ថិតនៅក្នុងសភាពបាត់ស្មារតីហើយក៏ធ្លាក់មកពីទីខ្ពស់បោកចំក្បាល ដូចជាស៊ឺសាន់សាន់ណា ស៊ឺសានណាទៅ លោកមិនស្គាល់ទេគឺពេលស្លាប់ ម៉ោង 4 ដល់ម៉ោង 6 ហួយជាពូបាននិយាយថាជួបសពប្រហែលជាម៉ោង 6 មិនជួបប្រមាណពួកគេក៏បានទៅដល់ ហ្គេមប្រមាញ់កំណប់ប្រា QR code ចាប់ពេលវេលាលោកជួយឆែកមើលទូរស័ព្ទបន្តិចទៅថាគេបានប្រមាណពាក្យបដៅនិងបានកាត់បន្ថយពេលស្លាប់ ទូរស័ព្ទរបស់ខួងស៊ឺហៃបើកទុក3ទំព័រខ្សាច់ជាមាសស្រោចស្រង់ការងារធំបុព្វបុរសទ្រព្យសម្បត្តិលាក់ទុកកន្លែងដែលអ្នកមិនធ្លាប់ទៅ ទ្រព្យសម្បត្តិលាក់ទុកកន្លែងដែលអ្នកមិនធ្លាប់ទៅគួរតែស្កេននៅវត្តធានហៅក្រោយម៉ោង 5 ល្ងាច ស្មើនឹងថាកាត់បន្ថយស្លាប់សល់តែ5ទៅ6ម៉ោង អ្នកស្លាប់គួរតែត្រូវថ្មស្រួចបោកត្រូវក្បាលយើងឃើញថ្មប្រឡាក់ឈាមនៅក្បែរនឹង ដឹងឋានៈអ្នកស្លាប់ហើយនៅ អ្នកស្លាប់ឈ្មោះស៊ូជាយីជា PR ដេញថ្លៃ ជួបសុំយ៉ាងម៉េច ស្នងការបានទទួលបណ្ដឹងម្សិលមិញពេលម៉ោង 7:10 នាទីគេទេមកសុំជំនួយថតសម្លេងទុកឲ្យស្ដាប់ទៅ ជួយផងមានអ្នកចង់សម្រាប់ខ្ញុំចិនហ្វូននេះចង់យកកំណប់ម្នាក់ឯងបញ្ជូនមនុស្សមកជួយខ្ញុំផង ស៊ូជាយីដាក់ទូរស័ព្ទក្រោយសម្លេងស្រែកប៉ូលីសតាមមកទីនេះតាមការរកសេវាទូរស័ព្ទប៉ូលីសកំពុងពិនិត្យរកផតតា ចិនហ្វូដែលគេនិយាយនេះគឺជានរណាទៅ មិញចូលអ៊ីនធឺណិតសើចរកឈ្មោះស៊ូជាយីឃើញថាគេស្ម័គ្រចូលលេងហ្គេមប្រមាញ់កំណប់ពិតក្នុងអ៊ីនធឺណិតដែរ ប្រមាញ់កំណប់ពិតពួកដុកទ័រផាន់ក៏លេងដែរ ខ្ញុំក៏ឃើញឈ្មោះដុកទ័រផាន់អ្នកដែលឈ្មោះចិនហ្វូគួរតែជាអ្នកដែលលេងហ្គេមដែរគេឈ្មោះហឺចិនហ្វូ ហើយតែតងហើយនៅ តាក់តងហើយតែអត់ជួប សារមុនស្លាប់របស់អ្នកស្លាប់បាននិយាយថាចិនហ្វូសម្លាប់គេស្មើនឹងហើយចិនហ្វូអាចជាឃាតករបើនៅរកមិនឃើញកុំឲ្យខាត់ពេលចេញទៅការចាប់ខ្លួនទៅធ្វើតាមបញ្ជារបស់ខ្ញុំ សួស្ដីតើផាងជាម៉ងនៅខាងក្នុងអត់ អូនៅតែមិនទាន់ចេញពីរៀនទេខ្ញុំចេញមកមុន អរគុណ ពេលមុននេះខ្ញុំឃើញសាររបស់នាងខ្ញុំមើលឲ្យទៅដឹងថាតាមពិតពោះតូចមាត់នឹងតូចណាស់มันអាចខំកន្លែងផ្សេងក្រៅពីម្រាមដៃបានដូចជាកញ្ចឹងកម្យ៉ាងទៀតដូចជាខុងស៊ឺហៃកាលពី7ឆ្នាំមុនស៊ឺសាន់សាន់ក៏ត្រូវពោះខំនៅកញ្ចឹងកដែរ
កើបខ្ញុំយល់ថាហេតុអីបានហ្វូឈឺពួរតាមខួងសឺហើយហេតុអីបានជានាងរកហ្វូឈឺពួរអត់ឃើញហើយច្រាស់ច្រានណាស់ហេតុអីបានជាពេលនាងឃើញខួងសឺហើយត្រូវពោះចឹកបានមានរឹកពីដែលចម្លែកណាស់ម្យ៉ាងហេតុអីបាននាងនៅទីនេះចាំជើមកចុះពីរៀនវាមកពេលហ្វូឈឺពួរសង្ស័យថាខួងសឺហើយនឹងជើមុងសម្រាប់សឺសាន់សាន់នឹងលោកគ្រូហ្វូហើយលោកយកកំណត់ទៅចំណែកនាងសង្ស័យថាហ្វូឈឺពួរសម្រាប់ខួងសឺហើយសង្សឹកឲ្យប៉ា ដុកទ័រផាន់នាងមិនប្តឹងទេមែនទេ នាងសង្ស័យថាហ្វូឈឺពួរសម្រាប់ខូនសឺហើយពិតមែនទេ ខ្ញុំមិនដឹងទេខ្ញុំដឹងត្រឹមតែថាលោកគ្រូដឹងថាខួងសឺហើយមិនមែនស្លាប់ព្រោះឧបត្តិហេតុទេតែត្រូវគេសម្លាប់មិនក៏មិនប្តឹងប៉ូលីសខ្ញុំខ្លាចជឿម៉ងជាអ្នកបន្តខ្ញុំក៏សង្ឃឹមថាខ្លួនឯងគិតច្រើនហួសពេក ដែលនាងសង្ស័យវាមិនខុសទេព្រោះក្រែងពេលលោកគ្រូទៅជឿម៉ងគឺម្នាក់ដែលផុតពីការស្លាប់កាលពី7ឆ្នាំមុនខ្ញុំក៏ចង់សួរគេដែរជឿម៉ង សាច់ច្បង សុំនិយាយជាមួយបន្តិចមក តែខ្ញុំមានណាត់ហើយមិនយូរទេតែ10នាទី ជឿមកទៅបានហើយនឹង ទៅបានហើយតែសុំទៅបន្ទប់ទឹកសិនលោកចាំខ្ញុំសិនណាលោកគ្រូណាត់ជើងម៉ងអី ណាត់មិនបាន មិនសមមានរឿងធ្ងន់ធ្ងរណាស់ខ្ញុំចង់ដឹងថាលោកគិតយ៉ាងម៉េច ខួរក្បាលខ្ញុំមិនវល់ពេញមួយថ្ងៃដូចនាងខ្ញុំចង់តែញ៉ាំបានជាមួយមនុស្សស្រីរំសាយ stress តែបន្តិចប៉ុណ្ណឹង ច្បាស់លាស់បន្តិចទៅមានកម្រងអត់ ខ្ញុំគិតថានិយាយជាមួយនឹងជើងម៉ងចូលធ្លងគ្នាស្រួលមិនស្រួលគឺអាចជាសង្សារនឹងគ្នាក៏ថាបាន ទៅបានហើយ ឡានចតនៅខាងក្រោមតោះ សួរបន្តិចមិនក៏មកអង្គុយជាមពួកគេញ៉ាំបាយ ចាំម៉េចនាងហត់ដែរបើហត់ទៅមុនក៏បានដែរ មិនម្លឹងម្លឹងទេ គ្រាន់តែមកញ៉ាំបាយក៏តែ ជួនជាខ្ញុំមានមុនស្នេហ៍នាងប្រច័ណ្ឌណា ខ្ញុំចូលចិត្តដើរលេងជាមួយនឹងប្រុសដែលមានអ្នកដណ្ដើម ជំនឿចិត្តខ្ពស់ណែពេលនេះនិយាយឲ្យស្ដាប់បន្តិចទៅនាងត្រូវឆ្នោតរង្វាន់ធំមែនទេ អ្នកណានិយាយប្រាប់លើ ថាហើយបើនាងត្រូវឆ្នោតគឺរកកំណប់ធ្វើស្អី ខ្ញុំទៅលេងគ្មានបំណងចង់ឈ្នះគ្រាន់តែយើងយកលុយពីតាថតឃោសនាឲ្យគេយ៉ាងម៉េចក៏ត្រូវតែមកចូលរួមជាមួយ នាងយកលុយរបស់តាតា លោកអ៊ីនធឺណិតវាបែបនេះឯងធ្វើជាអ្នកនាំដំណើរតែតាមពិតទៅយកលុយថតឃោសនា មិនតាតាស្គាល់នាង តាជាអ្នកប្រមាញ់ដែលអាចកំបាំងនិងល្បីបំផុតក្នុងហ្គេមឡកស៊ីប្រមាញ់កំណំធម្មតាគេមិនទទួលមិត្តថ្មីតែលើកនេះគេទទួលយកយើងតាក់ទងយើងត្រូវទុកមុខឲ្យគេហើយ អ្នកដែលឈ្មោះតាតាចេញកម្លាំងចំណាយលុយរៀបចំហ្គេមគេមានបំណងអី ចំនួនឡាយទៅដឹងហើយស្មានមិនដល់ថាសឺហៃស្លាំ គឺអញ្ចឹងណារឿងរបស់សឺសានសាននិយាយឲ្យស្ដាប់បន្តិចមកទុកជាមេរៀន ពេលហ្នឹងយើងរៀនឆ្នាំទី2ទៅរកកំណប់ជាមួយធីមតាមរកកំណប់របស់ចិនលៀងឆាងលោកគ្រូពិសាតែ ល្អណាស់ឃ្លានល្មមអរគុណជឺម៉ងស៊ឺហៃចាំសានសានមែនទេតាំងពីមកវិញធ្វើម្ហូបរួចនៅមិនទាន់ឃើញគេទៀតមែនហើយ លោកគ្រូខ្ញុំប្រហែលឃើញកំណត់តកោចិនហើយ លេងសើចទេអី មិញខ្ញុំប្រើឧបករណ៍ពិនិត្យរកលោហៈជួបចិញ្ចៀនមាសដាំហ្កិចលើចិញ្ចៀនឆ្លាក់អក្សរចិនផង ហើយចោះជាជៀន ខ្ញុំឃើញហ្កិចស្រាំខ្លាចវាបែកក៏យកដៃកប់ទុកសិនតែខ្ញុំថារូបមកដែរនេះ ប្រហែលជាមែនតែត្រូវឃើញរបស់ពិត អញ្ចឹងទៅតែម្ដងទៅ ទៅដល់មុខជើងងងឹតចាំស្អែកចាំទៅមែនហើយដើម្បីសុវត្ថិភាពព្រឹកស្អែកចាំទៅសានចាំកន្លែងបានអត់ ចាប់បាន ល្អឆាប់ញ៉ាំបាយហើយប្រញាប់ដេកចេញដំណើរទាំងព្រឹក ពេលញ៉ាំបាយហើយរៀងខ្លួនក៏ដុសធ្មេញគ្មានអ្នកណាសង្កេតថាសានបាត់ទៅពេលណាតែពេលដឹងថាយើងអត់ឃើញគេយូរហើយខ្លាចគេកាត់អីក៏ប្រញាប់ទៅតាមរកមានឯណាពេលជួបគេឃើញគេដេកស្ដោកនៅលើដីរួចហើយប៉ូលីសនិយាយថាគេត្រូវពោះចាក់ហើយធ្លាក់ពីលើភ្នំ ហើយចិញ្ចៀន អ្នកណាមានអារម្មណ៍រោគចិញ្ចៀនទៀតទៅ តែតានិយាយថាជួបចិញ្ចៀនមាសដាំហ្កិចដែលមានស្នាមស្រាមឆ្លាក់អក្សរចិនទៀតផងអញ្ចឹងត្រង់ចំណុចនេះគ្មានអារម្មណ៍ថាវាចៃដន្យពេកទេ ពីវោហើយវិញ្ញាណសានមកទាជីវិតទេដឹងឬមួយវាជាចិញ្ចៀនដែលត្រូវបណ្ដាសាអើយស្លាប់ហើយខ្ញុំធ្វើយ៉ាងម៉េចទៅខ្ញុំខ្លាចណាស់ ម្លឹងផងចាប់ដៃជាប់ហើយខលណាស់ បើគ្រាន់តែខលខ្ញុំមិនបារម្ភទេ
ខ្លាចតែមានរឿងផ្សេង ផ្ទះនេះ មែនហើយអរគុណ នាងបានតែម្នាក់ឯងខ្ញុំដូចជាបារម្ភណាស់ ប៉ុន្តែយប់នេះខ្ញុំមិនស្រួល បើចឹងឲ្យខ្ញុំ កុំតែសាចេះទេលើកក្រោយបបួលមកផឹកកាហ្វេចាំនិយាយគ្នាណា បាយបាយ បាយបាយ មិនតាន់ទេ ហើយតាមមកធ្វើអី ខ្ញុំបារម្ភពីលើ ខ្ញុំដើរលេងហ្នឹងណាកាត់អីបានទៅដែលខ្ញុំទៅជប់ឡាននេះព្រោះចង់ឲ្យជឺមកឡើងទៅហើយឃើញថាខ្ញុំនៅចាំគេហើយគេនឹងអាណិតក៏មកហៅខ្ញុំឡើងទៅរក ហ្វឺជាពួរលងកំពុងលាក់បាំងអី ខ្ញុំមិនចាំបាច់លាក់បាំងអ្វីទេសុំទៅក៏មិនទើសតែងខ្ញុំបានទេមិនចឹងជឺមកគិតថាខ្ញុំនឹងមានអីនឹងគ្នា ទាំងដែលលោកដឹងថាមានអ្នកសម្លាប់ខួងសឺហើយមិនក៏លោកមិននិយាយអីមួយម៉ាត់ ការស្លាប់របស់ខួងសឺហៃគ្មានពាក់ព័ន្ធអីនឹងលោកបើលោកថាគ្មានពាក់ព័ន្ធខ្ញុំនឹងជឿលោកភ្លាម ខ្ញុំមិនដឹងថាពួកនាងនិយាយស្អីទេពួកនាងទៅ ខ្ញុំមិនទៅទេបើលោកមិនទៅខ្ញុំក៏មិនទៅ អញ្ចឹងខ្ញុំទៅមុនហើយហ្វឺជាពួរលោកធំហើយណាសង្ឃឹមថានឹងដឹងខ្លួនថាលោកកំពុងធ្វើអី នៅម៉ោង 1 យប់ឆ្នេរខ្សាច់ទ្វារលីយីជួបសពប្រុសអណ្ដែតទឹកពាក់ឈុតទីហ៊ានស្បែកជើងទីហ៊ាននិងរបាំងមុខប៉ូលីសអះអាងថាអ្នកស្លាប់ជាជនជាប់ការសង្ស័យហឺជិនហ្វូក្នុងក្តីឃាតកម្មវាលថ្មទ្វារលីយី ហឺចិនហ្វូ ការសន្និដ្ឋានបាត់ធំសពរបស់ហឺចិនហ្វូអណ្ដែតក្នុងទឹកគឺមិនដល់24ម៉ោងទេដើមទ្រូងគឺមានស្នាមរបួសច្រើនចំណុចតែមានមួយចំណុចចាក់ចំបេះដូងមូលហេតុក្នុងការស្លាប់គឺត្រូវចាក់មិនមែនលងទឹកទេគិតថារបួសជាទម្ងន់ហើយធ្លាក់ទឹក ស៊ូជាយីតែប្តឹងថាហឺចិនហ្វូចង់សម្លាប់គេតែនេះហឺចិនហ្វូក៏ស្លាប់ គេបាននិយាយថាពេលនឹងហឺចិនហ្វូគឺការកំបិតអាចពេលដែលគេសម្លាប់ស៊ូឈីវហើយក៏ត្រូវស៊ូឈីវដណ្ដើមកំបិតបានរួចហើយហឺចិនហ្វូក៏បានរើដុំថ្មស្រួចឡើងរួចហើយក៏បញ្ញាប់តបគ្នាទៅទាំងដាល់ទាំងទាត់ម្នាក់អោនម្នាក់ងើបរួចហើយស៊ូឈីវជីត្រូវហឺចិនហ្វូប្រើដុំថ្មវាចំក្បាលដល់ស្លាប់ហើយចំណែកហឺចិនហ្វូត្រូវហ្វូឈៀនជីចាក់ចំចំណុចសំខាន់រួចហើយក៏ធ្លាក់ទឹកស្លាប់ ពាក្យប្រដៅចុងក្រោយរបស់ហ្គេមប្រមាញ់កំណប់លេយីលាក់ថ្មកម្ពស់8ព្យាមវាថ្មនឹងជាកន្លែងត្រូវដូចពាក្យប្រដៅដែរ មែនហើយពេលដែលស៊ូឈីវជីប្តឹងបាននិយាយថាហឺចិនហ្វូគឺចង់សម្លាប់គេដើម្បីយកកំណប់តែម្នាក់ឯង កំណាប់ដែលថានឹងជាចិញ្ចៀនដែលមិនដឹងថាជារបស់បុរាណឬអត់សម្រាប់មនុស្សព្រោះរបស់នេះថែមប្រមាញ់កំណប់មានអ្នកស្លាប់ដល់តែ3នាក់មិនធម្មតា ការស្លាប់របស់ខួងស៊ឺហៃជាបាតុភហេតុគម្រាប់ចូលអី ការស្លាប់របស់ខួងសឺហៃមិនមែនជាឧបតិហេតុតែត្រូវសម្លាប់ ដែលនឹងមកព្រមនិយាយប្រាប់ប៉ូលីសក៏ព្រោះតែខ្លាចថាប៉ូលីសសង្ស័យថាពួកជាជនសង្ស័យមែនទេ និយាយត្រង់ទៅគេមិនមែនជាឃាតករទេនិយាយទៅក៏មិនខ្លាច ទុកចិត្តណាស់ណមុននឹងដឹងការពិតអ្វីៗក៏អាចទៅរួចដែរណែខួងស៊ឺហៃស៊ូឈីវជីហឺចិនហ្វូមើលទូទ្រូ3នាក់នេះទៅគឺអត់ស្គាល់គ្នាសោះចែកដុនមកស្លាប់ព្រមគ្នាតើពិតមែនដែរទេ ថែមប្រមាញ់កំណាប់មានបុគ្គលសំខាន់ដែលមិនទាន់លេចមុខខ្ញុំគិតថាចម្លើយនៅលើគេអ្នកបង្កើតថែមប្រមាញ់កំណាប់តាខ្ញុំសង្ស័យថាគេបង្កើតថែមប្រមាញ់កំណាប់ដើម្បីស្រួលនឹងការសម្លាប់មនុស្ស តា ណែលោកខ្ញុំឃើញលោកឈប់ត្រង់នេះយូរហើយក៏យប់ជ្រៅដែរហើយ គឺអញ្ចឹងទេណាខ្ញុំមកយកមិត្តភ័ក្តិទៅផឹកតែមិនដឹងថាគេដេកលក់ដឹងខ្ញុំទេយ៉ាងណាក៏គេមិនលើកដែរ គេនៅផ្ទះណាហើយតកូលអីទៅ គឺអ្នកនាងផាង អូអ្នកនាងផាងមែនទេហើយស្រីនេះគេមកជាមួយលោក មិត្តភ័ក្តិរបស់ខ្ញុំអង្គុយក្នុងឡានស្អុលស្អាមក៏ទៅអង្គុយហើរខ្យល់ទៅ អូ ខ្ញុំជូនទៅ
លោកគ្រឿងសន្យាសិនកុំគិតខ្លាំងណាស់ ខ្ញុំដឹងហើយគេងទៅដល់ហើយចាំខ្ញុំដែរ ចេញ ដុកទ័រផាន់ការរកឃើញដ៏ធំមួយ ដឹងមកតាហើយ យប់មិញតាគឺលុបហ្គេមតាមប្រមាញ់កំណប់ហើយ មកសញ្ញាក៏ដាច់ហើយអញ្ចឹង តែខ្ញុំតាមអាស័យដ្ឋាន IP បានហើយតានៅក្នុងនេះ អូឈ្មោះមិនតិចទេម្នាក់ណាទៅនឹង អាចជាគេគ្រប់គ្នាហើយព្រោះថាតាគឺប្រើ Wi-Fi សាធារណៈ IP នេះធ្លាប់ប្រើមនុស្សរាប់ពាន់នាក់ ស្មើនឹងហត់អត់អំពើ គ្មានហត់អត់អំពើទេព្រោះនៅក្នុងនេះមានឈ្មោះធីមប្រមាញ់កំណប់ដែរនាងមើលទៅ ឈ្មោះរបស់ខ្ញុំតើ មែនហើយឈ្មោះរបស់នាងផាន់ទូឡា នេះជាអាស័យដ្ឋាន IP របស់សាកលវិទ្យាល័យតើ ព្រោះថា Wi-Fi នៅសាកលវិទ្យាល័យអនុញ្ញាតឲ្យអ្នកក្រៅចូលលេងបានដូចនេះហើយទោះបីជាមិនមែនគ្រូនិស្សិតក៏មានឱកាសអាចប្រើ IP នេះបានដែរមិនស្របអ្នកដែលស្លាប់ហើយទេនៅក្នុងធីមប្រមាញ់កំណប់ក្រៅពីហុងជីជាមនុស្សរបស់ទីនេះទាំងអស់រួមទាំងអ្នកដែលនាងខ្លាចថាប៉ូលីសនឹងសង្ស័យហ្វូជាពួរ ស្មើនឹងថាខ្ញុំអេមីលីចេញសិននឹងជឿម៉ងអាចជាតាក៏ថាបាន តែពួកនេះគ្មានផ្លូវសម្រាប់ឃុងសើហៃនាងនឹងជួយខ្លួនឯងឃុងសើហៃស្លាប់ក្រោយម៉ោង 5 ល្ងាចពេលហ្នឹងនាងហុងជីអេមីលីហ៊ូជីងសិននិងផាន់ជាមួយនៅផ្ទះជាមួយគ្នាម្នាក់ដែលអត់បាននៅគឺអាពួរ មែនហើយតាជាអ្នកកក់កេះហើយចូលតាមអ៊ីនធឺណិតក៏តែមានប្រវត្តិកាត់ក្រេឌីតលោកឆែកមើលនៅ តែប្រយ័ត្នខ្លួនណាស់គេអត់ឈុតកាតខ្លួនឯងគេឲ្យតំណាងនៅក្នុងអ៊ីនធឺណិតដើម្បីឲ្យឈុតកាតជំនួសគេ បញ្ជាក់ថារៀបផាន់ការតាំងពីដំបូង តែមានម្ចាំងគួរសង្ស័យក្រៅពី Cave House ដែលពួកនាងទៅនៅក៏ថែមពីខ្នងទៀត នាំគ្នាទៅមើល ទេសភាពសមុទ្រស្អាតណាស់ផ្ទះនេះគ្មានអីពិសេសទេហើយឬមួយជុលសម្រាប់ stand by ណែត្រូវតែមើលក្បែរមើលគេ House មួយទៀតទេ ថ្ងៃនេះយើងសម្រាប់នៅទីនេះកន្លះម៉ោងមិនតាន់បានពាក្យបដៅផងក៏ចេញទៅតាមរកហ្វូជាពួរ មិនដឹងថាស៊ូឈីវជីនិងហឺចាន់ហ្វូស្កេនពាក្យប្រដៅបានឲ្យទៅវិថ្មឬអត់យ៉ាងម៉េច បាត់នេះលកាធ្លាក់នៅផ្ទះនឹងដឹង មែនហើយមិញពេលដែលចេញមកដូចជាមានរបស់នៅលើសាឡុង មិនក៏មិនប្រាប់ខ្ញុំ ណែនៅមកថាឲ្យទៀតណទៅវិញជុកឲ្យចុះ អរគុណអាឡូអន្តកាអ៊ីឃើញទេ រកឃើញហើយកំពុងទៅឲ្យបាយគិតកោបានសាងរឿងជាច្រើនដើម្បីលាក់បាំងកសែភ្នែករបស់គេក៏ប៉ុន្តែស្អីណប៉ុន្តែ ខ្ញុំឃើញច្បាស់ហើយថាអន្តកាអ៊ីកំពុងកុហកអាស័យដ្ឋានលើផ្លូវជាមួយគ្នាតែមាត់ផ្លូវនិងចុងផ្លូវឆ្ងាយគ្នាណាស់ មែនហើយមិញគេហៅពីក្នុងនៅផ្លូវខុសគ្នាតែទ្វារបន្ទប់ទឹកនៅជិតគ្នាណាស់នាងត្រូវអរគុណខ្ញុំបើខ្ញុំមិនធ្វើត្រាប់តាមនាងនោះទេនាងមុខជាម្ដងនោះឡើយ ធ្វើត្រាប់តាមមិនកើតថ្ងៃក្រោយកុំធ្វើទៀតណា ណែកំលេងដៃជើងតែជាប់ពីបាត់ធ្វើបាបប៉ូលីសស្អីនឹង ពីបដៅរបស់តារយៈបណ្ដោយនឹងទៅតឹង
សារ៉ាមើលវានៅត្រង់ណា បានវាលថ្មទ្វារលីជី ហេតុអីបានទីនេះមានពាក្យបដៅចាំលោកថាអ្នកណាធ្លាប់មកទីនេះខ្លះស៊ូឈើយីឬមួយក៏ហឺចិនហ្វូឬមួយមកទាំងពីរហេតុអីពាក្យប្រដៅរបស់យើងជា QR code កំណត់ពេលវេលាតែរបស់ពួកគេជារយៈបណ្ដោយនឹងទៅទៅ ងីសឹងស្លាប់លំអៀងនឹងមិនចង់ឲ្យពួកយើងទៅវាលថ្ម គេហៅបីខ្នងពិតជាតាំងចិត្តទុកមុនហើយ បាទសន្តិសុខមិញខ្ញុំឆ្លងកាត់មកឃើញក្នុងឡានមានស្រីម្នាក់មិនដឹងថាកាត់ខ្យល់ឬក៏ស្វឹងស្រាទេសាកគូមើលហើយតែគេនៅស្ងៀមលោកសាកទៅមើលគេបន្តិចមើល 3ចាត់ទុកថាលោកមានពីរត់ទៅហើយជាមួយខ្ញុំមិនចាំបាច់ស្ងៀមក៏បានដែរអាឡូសាកទៅមើលក៏បានដែរមានអ្នកចង់ជួបលោក មិនចង់ជួប សូស្ប៉ាត់ ខ្ញុំឃើញព័ត៌មានក្លឹបមុខឡានរបស់ជឿម៉ងមានពាក្យថាសូស្ប៉ាត់ភាសាអាល្លឺម៉ង់សូស្ប៉ាត់ជាសម្ដីចំមាត់របស់លោកគ្រូប្រាថាយឺតពេលហួសពេកលោកគ្រូចូលចិត្តនិយាយថាអ្នកកតេជនវិទ្យាខំធ្វើលិតមកយឺតហួសពេកខ្ញុំដឹងថាលោកលាក់បាំងអ្វីម្យ៉ាងដែលកន្លងមកអ្នកដែលលោកការពារគឺលោកគ្រូហ្វូលោកជួបគាត់ទេ អត់ជួបទេលោកនឹងជឿម៉ងមានព្រោះតែកំណត់មែនទេដែលស៊ឺសានសានស្លាប់នោះដែលប៉ារបស់ខ្ញុំបាត់ខ្លួនពិតជាពាក់ព័ន្ធជាមួយលោក លោកឯងនេះឈួតហើយ ស៊ឺហើយលោកនិយាយប្រាប់ខ្ញុំម្ដងទៀតទៅលោកនៅប៉ាឲ្យទៅរកកំណត់យ៉ាងម៉េចទៅហើយខ្ញុំជឿថាលោកបរិសុទ្ធ លោកឈប់ដើរតាមខ្ញុំទៀតទៅតើបានដែរទេ ស៊ឺហើយអូ ប្រយ័ត្នបន្តិចទៅអាពូទើបតែរាំងភ្លៀងចឹងរអិលណាស់ណាកូនអើយចាលោកអើយយ៉ាងមិនទៅឲ្យត្រូវត្រង់ណាទេអើយចាលោកអើយហូរឈាមបាត់ ឈឺណាស់ កុំភ័យចាំប៉ាប្រើថ្នាំខាត់ឈាមឲ្យ ស្អីគេហ្នឹង វាគឺជាស្មៅឈឺសៀនជាចំណេះដឹងរបស់ចិន ស៊ឺហើយស៊ឺហើយឬមួយជាប៉ាលោកចិនណាជាមនុស្សដឹកខ្ញុំគិតទេអ្នកដែលបាត់សាបសូន្យយូរហើយបើមិនមែនមិនក៏មិនចេញមកជួបខ្ញុំធ្វើរឿងខុសសិលធម៌មែនទេ សូស្ប៉ាត់ ប៉ាពិតមែន លោកសរុបថាលោកគ្រូហ្វូជាតារៀបធីមរកកំណាប់ដើម្បីសងសឹកគាត់សម្រាប់ស៊ឺហើយថែមទាំងវិសម្រាប់ជឿម៉ងដឹងហើយដែលលោកស្និទ្ធស្នាលជឿម៉ងព្រោះខ្លាចលោកគ្រូហ្វូសម្រាប់គេលោកការពារគេ ចិត្តពិតខ្ញុំចង់ជួបប៉ាផង លោកគិតថាលោកគ្រូហ្វូសម្រាប់មនុស្សអី ខ្ញុំមិនចង់គិតបែបហ្នឹងទេតែមិនគិតមិនបានព្រោះវាផ្សារភ្ជាប់គ្នាទាំងអស់ គ្មានផ្សារភ្ជាប់គ្នាទេក្រោយពេលស៊ឺហើយស៊ូឈីយីនិងហឺចិនហ្វូក៏ត្រូវសម្លាប់ ហ៎ មើលត្រួសទៅពួកគេដណ្ដើមកំណាប់គ្នានៅវាលថ្មវាគ្នាតតែស្លាប់ មិនទៅជាអញ្ចឹងចិញ្ចៀនគ្រាន់តែចិត្តរបស់ខ្លែងខ្លាយទេតែបកមកគិតវិញទៅពួកគេយកលុយពីតាតាទើបរួមធីមរកកំណត់តែហេតុអីខួងស៊ឺហើយប្រកាសជាម្លឹង ខ្ញុំក៏មានអារម្មណ៍ថាស៊ូឈីយីនិងហឺចិនហ្វូស្លាប់បែបអន់ធម្មតាបានលោកគ្រូហ្វូរៀបគម្រោងសម្លាប់មនុស្សពីរនាក់នេះ
ជាកោដៅឬអត់ មូលហេតុជាស្អីទៅត្រូវត្រួតពិនិត្យពីអ្នកនេះហើយ ស៊ូឈីវជីនិងហឺចិនហ្វូពាក់ព័ន្ធគ្នាមែនដែរទេ ស្គាល់គ្នាយូរហើយ No តាំងពីបឋមសិក្សាពីរៀនចប់ចាញ់ធ្វើការមិនដែលបានជួបគ្នាទេបន្ទប់ស្នាក់នៅក៏ផ្សេងពីគ្នា Facebook ក៏គ្មាន friend ដែរគ្រាន់តែថា7ឆ្នាំមុនខ្សែក្រវ៉ាត់2កើតជារុនខ្វែងគ្នាក្រុមហ៊ុនដេញថ្លៃដែលស៊ូឈីវជីធ្វើការរៀបចំសម្ដែងគ្រឿងពេជ្រនៅក្នុងបន្ទប់ជប់លៀងដែលហឺចិនហ្វូទទួលខុសត្រូវក្នុងពិធីជប់លៀងគ្រឿងពេជ្រតម្លៃ20លានត្រូវបានលួច ករណីនេះដូចធ្លាប់ឮអ្នកបើកឡានជាអ្នកលួច មែនហើយប៉ូលីសក៏បានស៊ើបអ្នកបើកឡាននោះហើយក៏តាមចាប់តែគេបានជរត់រួចក្រោយមកក៏មានម្ដាយប្រាប់ថាឃើញឡានឈប់នៅទ្វារលីជីអ្នកបើកឡានអោបថងស្រដៀងនឹងរបស់ក្តៅឡើងទៅលើភ្នំ ប៉ូលីសក៏បិទភ្នំបិសាចនិងទ្វារលីជីចំណែកអ្នកបើកឡានតាមចាប់ផ្លត់ស្និតធ្លាក់ពីលើភ្នំស្លាប់នៅនឹងកន្លែង តែរបស់ក្តៅអត់បាននៅនឹងខ្លួនគេទេ អាចទៅរួចទេថាគេយករបស់ក្តៅទៅលាក់ទុកសិន ពិធីសម្ដែងគ្រឿងពេជ្រដែលមានប្រព័ន្ធការពារសុវត្ថិភាពដ៏ល្អគ្រាន់តែអ្នកបើកឡានមិនគួរមានសំណុំរឿងគ្រប់គ្រាន់ក្នុងការលួចទេ មានបាក់ពួកដែរទេដឹង ថែមទាំងជាអ្នកដឹងវគ្គឃ្លានៃការដឹកជញ្ជូនយ៉ាងច្បាស់ ស្មើនឹងថារបស់ក្តៅគឺ20លានពេលនេះអាចប្រហែលនៅទ្វារលីជី ណែមានរបាយមើលនេះគឺជារូបក្រុមជាមន្ត្រីពិធីសម្ដែងគ្រឿងពេជ្រម្នាក់នេះគឺជាអ្នកបើកឡានចិន2ហើយចំណែក2នាក់ទៀតស៊ូចៅជីនិងហឺចិនហ្វូគេគឺជាអ្នកបើកឡានស៊ីឈ្នួលចូលចិត្តថតរូបជាមួយនឹងអតិថិជន ចិញ្ចៀននេះស្តៀងនឹងចិញ្ចៀនដែលតារកឃើញណា គេពាក់ចិញ្ចៀនគ្រប់រូបដែលថតតែពេលស្លាប់អត់ពាក់ចិញ្ចៀនទេ ប្រហែលជាពេលគេលាក់របស់ក្តៅធ្វើជ្រុះក៏ថាបាន របស់ក្តៅគួរតែលាក់ទុកនៅក្រោមចិញ្ចៀន តែខ្ញុំមានសំណួរស៊ូឈីវជីនិងហឺចិនហ្វូពួកគេពីរនាក់មិនដែលដឹងរឿងពាក់ព័ន្ធនឹងកំណាប់លាក់កំណាប់ទេហេតុអីបានដឹងថានៅទ្វារលីជី មានតែថាជាបាក់ពួកតែមួយ 不去知過去今天以後怎走更遠所有的昨日埋藏了意義不記得哪裏起點明日便沒紀念我是我隨年隨月那片段如當天的他不出現如命運並未及時轉這日誰來提示我來渡過險惡與考驗誰親手改寫這一段誰活着就像平衡線